សហសភាហៅការចោទប្រកាន់អំពីការខុបខិតជាមួយរុស្ស៊ីជាការកំហុសដ៏គួរឲ្យស្អប់លោកម៉ាក្រុងថាសហភាពអឺរ៉ុបតែងតែបើកទ្វារទៅទួលចក្រភពអង់គ្លេសលោកត្រាំនឹងធ្វើជាមេដឹកផ្ទះទទួលប្រធានាធិបតីកូរ៉េខាងត្បូងនៅក្នុងការផ្សាយរបស់ VOE នៅវេលាព្រឹកនេះ និងមានស ек រេតារីការអំពីតឡាការផ្នែកក្រហមបញ្ចប់កិច្ចស៊ើបសួរលើលោកយឹមទឹកក្នុងសំណុំរឿង004ហើយនឹងស ек រេតារីការអំពីការស្ទងមកតេថ្មីបង្ហាញពីភាពស្របពេចស្របពលនៃទស្សនៈរបស់តំបន់អាស៊ីអាគ្នេលើលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំលោកអ្នកនាងអ្នកបានស្ដាប់ស ек រេតារីការទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីពេចចិនដា លោកអ្នកកំពុងតែស្ដាប់កម្មសាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ភិរដ្ឋនី Washington លោក Jeff Sessions រដ្ឋមន្ត្រីក្រសួងយុតិធធម៌អាមេរិកបានបកស្រាយកាលពីថ្ងៃអង្គារថាលោកបានបានខុបខិតជាមួយនឹងរុស្ស៊ីនៅក្នុងការបោះឆ្នោតប្រចាំយកដំណែងប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016ដើម្បីជួយដល់លោកប្រធានាធិបតី Donald Trump នោះទេ ល <Sess> ោក session បានថ្លែងនៅក្នុងសវនាការទៅកានកណៈកម្មាធិការស៊ើបការសម្ងាត់ប្រតិភិដែលត្រូវបានគេតាមដានយ៉ាងជិតស្និទ្ធថាខ្ញុំមិនដាល់ជួបឬសន្ទនាជាមួយនឹងជនជាតិរុស្ស៊ីឬមន្ត្រីបរទេសណាពាក់ព័ន្ធនឹងការជ្រៀតជ្រែកនៅក្នុងយុទ្ធនេយការបោះឆ្នោតឬការបោះឆ្នោតនៅក្នុងសហរដ្ឋអាមេរិកនោះទេលោកបានបន្តបន្ថែមទៀតថាការលើកឡើងដែលថាខ្ញុំបានខុបខិតនឹងការចោទប្រកាន់ដែលថា ខ្ញុំបានដឹងអំពីការឃប់ឃិតជាមួយនឹងរដ្ឋាភិបាលរុស្ស៊ីដែលបានធ្វើឲ្យប៉ះពាល់ដល់ប្រទេសនេះដែលខ្ញុំបានបម្រើអស់រយៈពេល35ឆ្នាំឬការបន្តៀបដំណ័យសុចរិតភាពនៃដំណើរការប្រជាធិបតេយ្យរបស់យើងគឺជាការបកស្លុតនិងជាការកុហកដ៏គួរឲ្យស្អប់ដោយលើកឡើងពីការចោទប្រកាន់ដែលថាលោកបានជួបជាមួយនឹងមន្ត្រីរុស្ស៊ីដោយមិនបានរាយការណ៍ក្នុងនាមលោកបានផ្ដល់ទីប្រឹក្សាដល់យុទ្ធនាការរបស់លោក트럼ป์លោកសេសិនបានមានប្រសាសន៍ថា ល <lraid> ោកបានទទួលស្គាល់ជំនூបចំនួន2កាលពីឆ្នាំមុនជាមួយនឹងលោកអាយជករដ្ឋទូតរុស្ស៊ីសឺហ្គីខ៊ីស្លីអាកក៏ប៉ុន្តែលោក Sessions បានច្រានចោលការចោទប្រកាន់ដែលថាលោកបានជួបជាមួយនឹងលោក Khisliak ជាលើកទី3នៅក្នុងពិធីបដិសនធារកិច្ចមួយកាលពីថ្ងៃទី27ខែមេសាឆ្នាំ2016សម្រាប់លោក ತ್ರ ាំនៅឯសន្តាគម Mayflower នៅក្នុងរដ្ឋាភិបាល Washington នោះ លោកប្រធានាធិបតីបារាំងអេម៉ានុអែលម៉ាក្រុងបាននិយាយកាលពីថ្ងៃអង្គារថាសហភាពអឺរ៉ុបតែងតែបើកទ្វារសម្រាប់អង់គ្លេសឲ្យនៅជាសមាជិកសហភាពអឺរ៉ុបបន្ទាប់ពីលោកស្រីនាយករដ្ឋមន្ត្រីធើរីសាមេបាននិយាយថាទឹកប្រជុំទៅលើការចាក់ចែងរបស់អង់គ្លេសពីសហភាពអឺរ៉ុបនឹងត្រូវចាប់ផ្ដើមនៅសប្ដាហ៍ក្រោយនេះលោកម៉ាក្រុងបានថ្លែងនៅក្នុងសន្និសិទសារព័ត៌មានមួយថាបិទណាស់ទ្វារតែងតែបើក ដរាបណាការចរចាទៅលើការចាកចេញរបស់អង់គ្លេសពីសហភាពអឺរ៉ុបនៅមិនទាន់បានចប់ប៉ុន្តែលោកក៏បានសង្កត់ធ្ងន់ថាលោកក៏រုပ်ទៅលើសេចក្តីសម្ដែងអធិបតេយ្យរបស់ប្រជាជនអង់គ្លេសឲ្យចាកចេញពីសហភាពអឺរ៉ុបនៅក្នុងការបោះឆ្នោតប្រជាមតិរបស់ខ្លួនកាលពីមួយឆ្នាំមុនដោយបានបញ្ថែមថាការចាប់ផ្ដើមកិច្ចប្រជុំនេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយលោកបានថ្លែងនៅឯវាំងអេលីសេថា យើងត្រូវតែច្បាស់លាស់និងត្រៀមទុកជាមុនឲ្យដឹងពេលដែលដំណើរការចាក់ចែងរបស់អង់គ្លេសពីសហភាពអឺរ៉ុបចាប់ផ្ដើមយើងត្រូវតែច្បាស់ថាវាពិបាកជាងមុនក្នុងការដើរថយក្រោយវិញអត្ថាធិប្បាយរបស់លោកម៉ាក្រុងត្រូវបានលើកឡើងដោយដូចគ្នាដោយរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាល្លឺម៉ង់កាលពីថ្ងៃអង្គារម្សិលមិញនេះលោកស្រីម៉េក៏បានលើកឡើងសារជាថ្មីទៀតអំពីផ្នែកការរបស់លោកស្រីក្នុងការអនុវត្តទៅតាមអ្វីដែលលោកស្រីបានគ្រងទុកដើម្បីចាប់ផ្ដើមពិភាក្សាលើសព្ទាក្រោយ គណៈការចរចាទៅលើការបង្កើតរដ្ឋាភិបាលនៅតែបន្តលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនឹងធ្វើជាម្ចាស់ផ្ទះទទួលស្វាគមន៍គូរ៉េខាងត្បូងដែលតើបតែជាប់ស្នោថ្មីគឺលោកមូនជេអ៊ីនក្នុងរដ្ឋធានីវ៉ាស៊ីនតោនក្នុងខែនេះនេះបើយោងតាមសេចក្តីប្រកាសរបស់សេតវិមានដែលបានឲ្យដឹងកាលពីថ្ងៃអង្គារ მე ដឹកនាំទាំងពីរអ្នកនេះទៅបានគេរំពឹងថានឹងពិភាក្សាអំពីការពង្រឹងសម្ព័ន្ធមិត្តនិងការពង្រីកកិច្ចសហប្រតិបត្តិការទៅលើបញ្ហាសកលលោកនិងសេដ្ឋកិច្ចក៏ដូចជាការសហការគ្នាដើម្បីប្រឈមនឹងការគម្រាមកំហែងនុយក្លេអ៊ែរក្នុងក្របខ័ណ្ឌមេស៊ីលរបស់ប្រទេសកូរ៉េខាងជើងផងដែរ មន្ត្រីជាន់ខ្ពស់ម្នាក់នៃក្រសួងយោធាអាមេរិកបានធានាដល់តំណែងរាជការពីថ្ងៃអង្គារថាដោយគ្មានបបផហេតល្អនោះទេលោកនឹងមិនអើពើនឹងការព្យាយាមរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំក្នុងការបញ្ឈប់ការងាររបស់អ្នកប្រឹក្សាពិសេសម្នាក់ដែលសើបអង្កេតទៅលើការខុបខិតគ្នាដោយខុសច្បាប់រវាងជំនួយការរបស់លោកត្រាំនិងក្រុមមន្ត្រីរសីនៅក្នុងយុទ្ធនាការកាលពីឆ្នាំមុនលោករតរូសិនស្តាញ អនុរដ្ឋមន្ត្រីក្រសួងយុត្តិធម៌អាមេរិកដែលបានតែងតាំងលោក Robert Mueller អតីតប្រធានការិយាល័យស៊ើបការសង្រ្គត់សហព័ន្ធដើម្បីដឹកនាំការស៊ើបអង្កេតល្បីល្បាញពាក់ព័ន្ធនឹងការជេរជេររបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតដែលមានគោលបំណងជួយលោក Donald Trump ឲ្យឈ្នះបានថ្លែងទៅការកណៈកម្មាធិការប្រតិភិមួយថាលោកនឹងមិនអនុវត្តទៅតាមប័ណ្ណបញ្ជារបស់លោក Trump ក្នុងការបង្ដែងលោក Mueller ចេញដោយគ្មានមូលហេតុសមស្របនោះទេលោកបានបន្តថា គ្មានមូលហេតុសំស្របនៅឡើយទេមកទល់នឹងពេលនេះប្រធានអ្នកបដិទូគីលោក Recep Tayyip Erdogan បានចេញមកការពីប្រទេសកាតាខណៈប្រទេសកាតាប្រឈមនឹងតនកម្មសេដ្ឋកិច្ចនិងខាងការទូតដែលដឹកនាំដោយប្រទេសអារ៉ាប៊ីសាអូឌីតគណៈប្រតិភូទូគីមួយបានធ្វើដំណើរទៅកាន់ទីក្រុងដូហាកាលពីថ្ងៃអង្គារ ដើម្បីเตรียมសម្រាប់ការពង្រាយកងកម្លាំងយោធានៅក្នុងប្រទេសកាតាដែលនៅទីបំផុតនឹងធ្វើឲ្យមានទីហេានការឡើងប្រមាណ5ពាន់នាក់រដ្ឋាភិបាលក្រុងអង្ការ៉ាបានបញ្ជូនស្បៀងអាហារក្នុងបរិមាណដ៏ច្រើនដើម្បីជួយដល់ប្រទេសកាតាដែលកំពុងរងតនកម្មសេដ្ឋកិច្ចនោះ របើក្តាននៅអឺរ៉ុបជាច្រើនៗមានន័យថាព្រឹត្តិការណ៍ឬសកម្មភាពនៅខាងក្រៅភ ieck ចរើនត្រូវបានគេក្រងនឹងធ្វើឡើងក្នុងរយៈពេលជាច្រើនសប្តាហ៍ជាប់ៗគ្នាដោយមនុស្សជាច្រើននឹងចេញទៅតាមទីសាធារណៈប៉ុន្តែយន្តលនានាត្រូវបានគេប្រើប្រាស់អស់ប្រមាណច្រើនមកហើយដើម្បីសម្ລັບនឹងធ្វើឲ្យអ្នកថ្មើជើងនឹងពលរដ្ឋទូទៅរងរបួសចាប់តាំងពីការវាយប្រហារកាលពីឆ្នាំមុននៅក្នុងទីក្រុងនេះនៃប្រទេសបារាំងបក រថយន្តដឹកទំនាញនិងរថយន្តធម្មតានានាក៏ត្រូវបានគេប្រើប្រាស់ដើម្បីធ្វើការវាយប្រហារនៅក្នុងប្រទេសអាល្លឺម៉ង់ស៊ុយអែតនិងអង់គ្លេសផងដែរទីក្រុងនានានៅអឺរ៉ុបលបិលបាយដោយសារទីសាធារណៈប៉ុន្តែវិធានការបន្តតាមទៀតត្រូវបានអនុវត្តដើម្បីជួយអោយពលរដ្ឋកាន់តែមានសុវត្ថិភាពជាងមុនលោកជីមមាទីសរដ្ឋមន្ត្រីក្រសួងការបរទេសរបស់អាមេរិកបានថ្លែងទៅកាន់ដំណាងរាជការពីថ្ងៃអង្គារថា សហរដ្ឋអ so so ាមេរិកមិនទទួលបានផលប្រយោជន៍អ្វីពីការប្រយុទ្ធដើម្បីឲ្យមានស្ថិរភាពនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននោះទេហើយបានបដិញ្ញាថានឹងបង្ហាញយុទ្ធសាស្ត្រមួយដល់សភាត្រំពែកកណ្ដាលខែកក្កដាខាងមុខនេះលោកមាតធីសបានទទួលស្គាល់ថារដ្ឋបាលរបស់លោកត្រាំកំពុងថិតក្នុងពេលវេលាមួយដែលគ្មានយុទ្ធសាស្ត្រនោះទេពាក់ព័ន្ធនឹងប្រទេសអាហ្វហ្គានីស្ថានដែលកងកម្លាំងអាមេរិកបានប្រយុទ្ធនៅទីនោះអស់រយៈពេល16ឆ្នាំមកហើយ សាខាភាពអឺរ៉ុបនឹងបដិងសាធិរណារដ្ឋឆែកហុងគ្រីនិងប្រទេសប៉ូឡូនចំពោះការមិនព្រមទទួលយកជនភៀសខ្លួននេះបើយោងតាមការប្រកាសរបស់ប្រលោកនេះកាលពីថ្ងៃអង្គារ ក្រមអ្នកខ្លំមឺដំណើរការកាត់ក្តីរបស់សាលាក្តីខ្វាយក្រហមយល់ឃើញថាសាលាក្តីមានភាពយឺតយ៉ាវក្នុងកិច្ចស៊ើបអង្កេតលឺលោកយឹមតិតដែលជាអតីតកម្មាភិបាលខ្វាយក្រហមဌនាកណ្ដាលពួកគេថាតឡាកាបានប្រជុំនឹងបញ្ហាថាវិការក៏ដូចជាការជ្រៀតជ្រែកពីអតិពលខាងក្រៅដែលធ្វើឲ្យកិច្ចស៊ើបអង្កេតលឺលោកយឹមតិតអស់បម្លាយពេលអស់ជីច្រើនឆ្នាំលោកហុលរស្មីនៃ BOA រៀបការពីរាជធានីភ្នំពេញដូចតទៅ សហចៅក្រមស៊ើបអង្កេតនៃអងជំនុំជម្រះវិសកម្មាញ់ក្នុងតុលាការកម្ពុជាឬសាលាក្តីខ្មែរក្រហមបានបញ្ចប់កិច្ចស៊ើបសួរលើលោកយ៉មតឹកក្នុងសំណុំរឿង004នេះបយងតាមសេចក្តីប្រកាសព័ត៌មានរបស់សាលាក្តីខ្មែរក្រហមចេញផ្សាយជាសាធារណៈនាថ្ងៃអង្គារនេះនឹងតាមការបញ្ជាក់ពីអ្នកនាំពាក្យរបស់សាលាក្តីសេចក្តីប្រកាសព័ត៌មានរបស់តុលាការខ្មែរក្រហមចុះថ្ងៃទី13ខែមិថុនានេះបានដឹងថាតុលាការបានធ្វើការស៊ើបសួរលើលោកយ៉មតឹកអស់រយៈពេល8ឆ្នាំ តទៅក្នុងអង្គក្រឹតកកម្មដែលត្រូវបានចោទប្រកាន់ថាបានប្រព្រឹត្តឡើងរវាងថ្ងៃទី17ខែមេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1979លោកនេតភក្ត្រាអ្នកនាំពាក្យសាលាក្តីថ្មៃក្រហមថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាសហចៅក្រមស៊ើបអង្កេតបានធ្វើការទៅតាមនីតិវិធីរបស់តុលាការក្នុងការបិទកិច្ចស៊ើបសួរ ដែលមានមេធាវីការពារក្តីអជនសង្ស័យចូលរួមលោកថាភ í គីពាក់ព័ន្ធមានពេល15ថ្ងៃកិត្តិវាថ្ងៃប្រកាសនៃការបិទកិច្ចស៊ើបសួរនេះដើម្បីប្រកាសតថាសូមឲ្យមានកិច្ចស៊ើបសួរបន្ថែមយោងតាមវិធានតៃក្នុងគឺគេຕົកពេលវេលា15ថ្ងៃដើម្បីឲ្យភ í គីពាក់ព័ន្ធនានាហ្នឹងគឺគាត់អាចនេះគាត់ថាដាក់ប្រកាសបន្ថែមទៀតដើម្បីស្មើទៅមកឲ្យមានការ ទ Từ <laughs> ៅប <cung> ្រតាមឬមួយប្រយ័មអាចចឹងណាអ្នកនំពៀឲ្យសាលាក្តីកូនកាត់មួយនេះលើកឡើងថាសហចៅក្រមស៊ើបអង្កេតបានគ្រប់សិទ្ធិជនសងសាយព្រោះបានខិតខំពនលឿនកិច្ចស៊ើបអង្កេតដើម្បីទុកពេលគ្រប់គ្រាន់ឲ្យជនសងសាយមានសិទ្ធិការពារភាពគ្មានតូចរបស់ខ្លួនកាលពីខែធ្នូឆ្នាំ2015សហចៅក្រមស៊ើបអង្កេតអន្តរជាតិនៅសាលាក្តីខ្មែរក្រហមបានសម្្រាច់ដាក់លោកយឹមតិតឲ្យស្ថិតក្រោមការពិនិត្យពិបត្តិអង្គក្រទកម្មមួយចំនួនដែលត្រូវចោទថាបានប្រព្រឹត្ត នៅក្នុងសម័យខ្មែរក្រហមលោកយឹមតុតដែលជាអតីតកម្មភិបាលខ្មែរក្រហមធ្នាក់កណ្ដាលត្រូវបានចាប់ប្រក annt ពីបទឧក្រិដ្ឋជាច្រើនរួមមានអង្គើប្រឡាយពុះសះអង្គក្រតិកម្មប្រឆាំងមនុស្សជាតិដែលរួមទាំងការធ្វើតុកបុកម្នាញ់លើខ្មែរក្រមនឹងជនជាតិវៀតណាមហើយនឹងអង្គើអមនុស្សធម៌ជាច្រើនទៀតដោយជាអំពីពិពីដោយបញ្ខំជាដើម លោកលងបញ្ញវឌ្ឍទីប្រឹក្សាគម្រោងយុទ្ធធននៅកម្ពុជាបានស្ដីបន្ទោសដល់គង្វះឆតិការក្នុងសាលាក្តីផ្នែកក្រហមនិងគង្វះឆន្ទៈនយោបាយដែលបានធ្វើឲ្យសាលាក្តីផ្នែកក្រហមខកខានមិនបានរកយុទ្ធធនដល់ជនរងគ្រោះក្នុងរបបផ្ល្មក្រហមនិងតាមបណ្ដឹងរដ្ឋពវេនេះឲ្យបានឆាប់នោះវាទៅដល់សហជាតិក្រុមសេមកេតអន្តរជាតិប្រកាសថាដោយសារតែគង្វះឆតិការនឹងសម្ងំរឿង0304គាត់នឹងប្រកាសចំហរហូត អានេះវាជារឿងមួយដែលសប្បាយពណ៌មែនតើលើដំណើការយុទ្ធធម៌នៅក្នុងស្ថានភាពផ្នែកក្រុមជាពិសេសគឺអឺអ្វីដែលថាតាមក្រមផ្សេងពេកប្រកាសហ្នឹងវាមួយថ្ងៃដែលប្រកាសថាដោយសារក្នុងវាសថាវិការបន្តែបញ្ហាដែលសំខាន់គឺរឿងសន្តិភាពយុវ័យជានិច្ចលោកឡុងបញ្ញវុឌ្ឍបន្តថាយុទ្ធធម៌នឹងមិនអាចត្រូវបានរកឃើញដល់ជន់រោគគ្រោះដែលបំដឹករត់ប្រវេសនីក៏ដូចជាជន់ចប់ចោល ព្រះសន្តិបាតុលាការរដ្ឋាតុបឲ្យសំណុំរឿង003និង004នៅក្នុងខេត្តបន្ទតទៀតបន្ទាប់ពីកិច្ចសືបអង្កេតត្រូវបានធ្វើឡើងអស់រយៈពេលជាច្រើនឆ្នាំមកនោះម្យ៉ាងទៀតសំណាក់ជនជាប់ចោតក៏អត់យុត្តិធម៌ដែរពីព្រោះអីងុំរឿងនៅដើមក្នុងហោលរហូតហើយឈ្មោះគាត់នៅតែជាឈ្មោះជនជាប់ចោតហើយបញ្ហានេះសំខាន់ស�័យទាំងឡាយដែលបានចូលរួមលើក្នុងនោះថាជាចាត់វិធានការការពារដោយម៉េចហើយការសືបអង្កេតកន្លងមករយៈពេល7 8ឆ្នាំនេះ តែទីមផលវាទៅជាអសាបងអានេះវាជារឿងមួយគួរឲ្យឆាប់ឆ្នៃមែនតារីឯលោកលាក់គីមន្ត្រីសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកដែលខ្លួមមើលដំណើរការកាត់ទោសផ្លែក្រហមប្រាប់ VA ថាកាលដើមឡើយមានប្រតិកម្មខាងនយោបាយខ្លាំងខ្លាចំពោះការកសាងសំណុំរឿង003និង004តែសម្ពីតនោះចុះថមថយមកវិញដោយសារតុលាការបានធ្វើការដោយឈលឿវិជ្ជជីវៈអាប់ជីក្រិតរបស់ខ្លួន លោកមានការផ្ញើផ្អើលសម្រាប់ការប្រកាសបិទកិច្ចស៊ើបសួរទាំងតក់ក្រហល់បែបនេះក្រោយកិច្ចស៊ើបអង្គការត្រូវបានធ្វើឡើងអស់ពេល8ឆ្នាំយ៉ាងណាក៏ដោយលោកលាក់គីងឿងឆ្ងល់ថាតើសហមាមីទ្វីនោមមុខរបស់ដើមមិនដឹងរដ្ឋព័វេនេះអាចមានពេលគ្រប់គ្រាន់សម្រាប់ជួយជំនឹងកូនក្ដីចំពោះការបញ្ចប់កិច្ចស៊ើបសួរនេះលោកបាននិដឹងថាជំន rong គ្រោះនឹងដើមមិនដឹងរដ្ឋព័វេនេះតែងតែចង់ឃើញជនសង្ស័យត្រូវបាននាំយកមកកាត់ទោស ក៏ប៉ុន្តែការកាត់ទោសជនសងសាយបានឬយ៉ាងណាគឺអាស្រ័យលើការយល់ឃើញរបស់សហចៅក្រមស៊ើបអង្កេតអ្នកណាមួយក៏ដឹងដែរអំពីបញ្ហាជនសងសាយទាំងអស់សាកចាអ្នកដែលទទួលខុសត្រូវប៉ុន្តែគាត់ថានេះវាជាវិវិជ្ជាឯកទេសរបស់សហចៅក្រមស៊ើបអង្កេតអញ្ចឹងបើក al ណាសហចៅក្រមស៊ើបអង្កេតយល់ឃើញបែបមួយអាហ្នឹងវាជាវិវិជ្ជាឯកទេសរបស់ពួកគាត់អញ្ចឹងហ្នឹងបាទ បន្ទាយកណ្ដាលជាការកាត់សងកលទឹកចិត្តរបស់ប្រជាពលរដ្ឋគឺតែងតែចង់ផ្ដន់ទៀតទូដោយផ្ដាល់យុទ្ធធរជូតពួកគាត់នេះជាទស្សនៈរបស់ជនរងគ្រោះបាទក្នុងសំណុំរឿង004នេះមានជនចងស័យពីររូបផ្សេងទៀតគឺអ្នកស្រីអឹមចែមនិងលោកអោអានការពីខែគຸមខកំណត់ទៅសហចៅក្រមស៊ើបអង្កេតសាឡាក្តីខ្មែរក្រហមសម្រាប់តម្លាក់ការចោតប្រក annt ប្រជាងអ្នកស្រីអឹមចែមអតីតកម្មភិបាលផ្នែកក្រហមធ្នាក់ស្រុកម្នេនៃរបបកម្ពុជាប្រជាធិបតេយ្យអ្នកស្រីអឹមចែមត្រូវបានចាត់ទុកថាមិនមែនជាមេដឹកនាំជាន់ខ្ពស់ឬក៏ជាអ្នកទទួលខុសត្រូវខ្ពស់នៅក្នុងរបបផ្នែកក្រហមទេចំណែកតាអានឬអោអានសាលាក្រីផ្នែកក្រហមក៏បានបញ្ចប់កិច្ចស៊ើបសួរផងដែរការប្រកាសបញ្ចប់កិច្ចស៊ើបសួរលើលោកអោអានធ្វើឡើងទីលើកគឺនៅខែធ្នូឆ្នាំ2016និងខែមីនាឆ្នាំ2017ហើយឥឡូវនេះ គម្ពងរងចាំក្តីសម្ដេចនៅចម្ពោះមុខអង្គបុរេជំនុំជម្រះដោយលាយសំណុំរឿង003មានជនជាប់ចោតម្នាក់ដែលពាក់ព័ន្ធនឹងឈ្មោះមាសមុតដែលជាអតីតមេបញ្ជាការកងទ័ពជើងទឹកផ្នែកក្រហមលោកនេតភក្ត្រាណែនាំពីអសាលាក្តីផ្នែកក្រហមបានដឹងថាក្នុងសំណុំរឿង004មានដីបានដឹងរត់តំបន់នេះប្រមាណ2007នាក់ហើយមានដីបានដឹងរត់តំបន់នេះជាង600នាក់ផ្សេងទៀតស្ថិតក្នុងសំណុំរឿង003 អ្នកខ្ញុំមើលសាលាក្តីខ្មែរក្រហមស្ទាក់ស្ទើរចិត្តដើម្បីកំណត់ថាសាលាក្តីខ្មែរក្រហមអាចជាសាលាក្តីកម្ពុជាដល់សាលាក្តីជាតិនិងសាលាក្តីផ្សេងទៀតព្រោះថាសាលាក្តីនៅបន្តរងសម្ពីតនយោបាយក្នុងកិច្ចស៊ើបអង្កេតរបស់ខ្លួនរៀបការពីរជ្ជនីភ្នំពេញខ្ញុំ full រដ្ឋសមី VOA ការជំរុញកាល២២ថ្មីថ្មីនេះដោយរដ្ឋបាលរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំដើម្បីឈោងដល់តំបន់អាស៊ីអាគ្នេយ៍ក៏ដោយការស្ទង់មតិថ្មីមួយប្រាប់ឲ្យដឹងថាទំនុកចិត្តក្នុងទំនាក់តំណងនោះស្ថិតក្នុងចំណិតទីបំផុតលោកជូហ្វ្រីមែនរៀបការរឿងនេះពីទីក្រុងរង្គូនៃប្រទេសមីយ៉ាន់ម៉ាលោកចេងពូជីនប្រែសម្ួរសេក្រារីរៀបការនេះជូនដូចតទៅការស្ទង់មតិតាមប្រព័ន្ធអ៊ីនធឺណិតមួយដែលមានចំណងជើងថា តំបន់អាស៊ីអាគ្នេយ៍មានទស្សនៈយ៉ាងណាដែរចំពោះរដ្ឋបាលរបស់បេតិនិភរធិបតីត្រាំត្រូវបានចងក្រងឡើងដោយមជ្ឈមណ្ឌលការសិក្សាអាស៊ាននៅវិទ្យាស្ថាន IC Yusuke ได้មានទីតាំងនៅក្នុងប្រទេសសិង្ហបុរីមជ្ឈមណ្ឌលនោះបានធ្វើការឆ្លើយតបការពិខែមុនពីពួកមន្ត្រីសមាជិកអង្គការសង្គមស៊ីវិលមេដឹកនាំពាណិជ្ជកម្មសាស្ត្រាចារ្យនិងអ្នកកសែតជាង300នាក់នៅក្នុងសមាគមអាស៊ាន ពួកអ្នកឆ្លើយតប43%បាននិយាយថារដ្ឋបាលរបស់លោកត្រាំមិនបានចាប់អារម្មណ៍តំបន់អាស៊ីខាងនេះទេដោយเปรียบเทียบទៅនឹង37%ដែលបាននិយាយថារដ្ឋបាលរបស់លោកត្រាំបានយកចិត្តទុកដាក់ចំនួនប្រហែលគ្នានេះដែរគឺ43%បាននិយាយថាពួកគេរំពឹងថាការពាក់ពន់របស់សហរដ្ឋអាមេរិកជាមួយតំបន់នោះនឹងធ្លាក់ចុះ ហើយថាសហរដ្ឋអាមេរិកមិនអាចពឹងផ្អែកជាសម្ពន្ធមិត្តបានបើប្រៀបធៀបទៅនឹងកាលពី4ខែមុនរដ្ឋបាលរបស់ប្រធានាធិបតីដូណាល់ត្រាំបានស្វាស្វែងបន្ធូរបន្ថយការព្រួយបារម្ភទាំងនេះជាមួយនឹងការឈោងទៅរកប្រតិណីយ៍នៅតំបន់អាស៊ីអាគ្នេយ៍កាលពីសប្តាហ៍មុនលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិករិចធីលសុន បានធ្វើជាម្ចាស់ផ្ទះរៀបចំទទួលជាលើកទី1ដល់រដ្ឋមន្ត្រីការបរទេសនិងពួកមន្ត្រីចောင်းគពស់មកពីសមាជិក10ប្រទេសរបស់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឬអាស៊ាននៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនពួកភ ්‍ය ាវបានចូលរួមនៅក្នុងការពិភាក្សាស្ដីពីពាណិជ្ជកម្មប្រទេសកូរ៉េខាងជើងហើយនឹងសមមត់ចិនខាងត្បូងពួកភ ්‍ය ាវថែមទាំងបានទៅមើលការប្រកួតកីឡាបេស្បលផងដែរ រយៈពេល100ថ្ងៃតំបងនៃរដ្ឋបាលរបស់លោកត្រាំបានកាត់សង្កលនៃការខ្វះការពាក់ព័ន្ធជាមួយតំបន់មួយដែលមានចំណងទាក់ទងដល់ខ្លាំងជាមួយប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាអូបាម៉ាក្នុងគោលនយោបាយស្ពួរទៅកាន់តំបន់អាស៊ីដោយមានការអញ្ជើញនេះលោករដ្ឋមន្ត្រីការបរទេសអាមេរិក Hillerson មានគោលបំណងផ្លាស់ប្ដូរទស្សនៈនេះ លោក W. Patrick Murphy អបការិយ័យរងរដ្ឋមន្ត្រីការបរទេសสหรัฐអាមេរិកទទួលបន្ទុកតំបន់អាស៊ីខាងកើតនិងมหาสมุทร Pacific បាននិយាយនៅសន្និសីទកាសែតកាលពីថ្ងៃទី4ខែឧសភាថាលោករដ្ឋមន្ត្រីការបរទេសអាមេរិកបានបញ្ជាក់ថាតំបន់នេះនៅតែជាដៃគូដ៏សំខាន់បំផុតសម្រាប់สหรัฐអាមេរិកតាមការពិតជាដៃគូយុទ្ធសាស្ត្រកិច្ចប្រជុំជាមួយរដ្ឋមន្ត្រីការបរទេសអាស៊ានទាំង10 លោកប្រធានាធិបតីដូណាល់ត្រាំបានអញ្ជើញមេដឹកនាំប្រទេសសង្ហបូរីថៃនិងហ្វីលីពីនមកកាន់សេតាវីមានហើយលោកប្រធានាធិបតីដូណាល់ត្រាំត្រូវគេរំពឹងថានឹងទៅចូលរួមសន្និសីទកំពូលប្រចាំតំបន់ចំនួន2នៅខែវិច្ឆិកាខាងមុខក៏ប៉ុន្តែទំនុកចិត្តនេះមានកម្រិតពីបំផុត ដែលពួកអ្នកឆ្លើយតបការស្ទង់មតិនោះតែ10%គិតថាបតិនិនថាបដ័យដូណាល់ត្រាំប្រកាសនឹងចូលរួមសនសិទ្ធកម្ពុជាទាំងពីរនោះខណៈដែល38%គិតថាលោកបាហៃជានឹងចូលរួមហើយ32%និយាយថាលោកដូណាល់ត្រាំប្រហែលជានឹងមិនចូលរួមទេ គណៈダイមជ្ឈមណ្ឌលការសិក្សាអាស៊ានបានបញ្ជាក់ថាការឆ្លើយតបទាំងនេះមិនឆ្លោះមិនចាំងពីទ ूस នៈរបស់តំបន់ដែលមានមនុស្ស600លានអ្នករស់នៅទីនោះលទ្ធផលมันបានមកហើយនៃការលើកទឹកចិត្តទេលោកបណ្ឌិតតាំងសៀវមុននាយកមជ្ឈមណ្ឌលនោះបាននិយាយនៅក្នុងសារតាមអ៊ីមែលថាតាមការពិតគេរំពឹងទុកហើយថា រដ្ឋបាលរបស់លោកត្រាំមិនបានយកចិត្តទុកដាក់តំបន់អាស៊ីនេះទេក៏ប៉ុន្តែអវិជ្ជមានការភ្នាក់ផ្អល់នោះគឺការយល់ឃើញពីអវិជំនីនោះមានកម្រិតខ្លាំងខ្លាណាស់លោកបានសរសេរទៀតថាការស្ទងមតិបង្ហាញពីការខ្វះតំណុចចិត្តពិតប្រកបដល់សហរដ្ឋអាមេរិកហើយនឹងការពឹងផ្អែកលើប្រទេសអាមេរិកជាសម្ព័ន្ធនិមិត្តក៏ជាការបរាជ័យដែរ តំបន់នោះមានទស្សនៈมันមានការលើកទឹកចិត្តលើចំណងទំនាក់ទំនងនៅពេលបច្ចុប្បន្ននេះនិងនៅពេលអនាគតរវាងសហរដ្ឋអាមេរិកនិងតំបន់អាស៊ីអាគ្នេយ៍ក៏ប៉ុន្តែលោកបានປະເມີນថាការស្ទង់មតិនោះមិនត្រូវបានគេមើលឃើញថាជាការឡើងទៅទូរស័ព្ទស្គាល់សហរដ្ឋអាមេរិកនៅក្នុងតំបន់ទេក៏ប៉ុន្តែជាការអំពីមនិយោឲ្យមានការចូលរួមកាន់តែខ្លាំងឡើងពីរដ្ឋថាវិបាកក្រុងវ៉ាស៊ីនតោនលោកបានសរសេរបន្តទៀតថា យុទ្ធវិធីវិញការស្ងមតិនេះជាសក្តីថ្លែងការណ៍ដ៏ខ្លាំងមួយនៃការខកចិត្តរបស់តំបន់នៅក្នុងការបង្ហាញការមិនយល់ចិត្តទុកដាក់ដោយរដ្ឋាភិបាលរបស់លោកត្រាំការនេះមិនមែនជាការអំពីនីរដ៏ខ្លាំងឲ្យអាមេរិកដកខ្លួនចេញពីតំបន់អាស៊ីទេនេះជាការផ្ទុយទាំងសងអ្វីដែលមិនមែនជាការភ្យាក់ផ្អើលនោះគឺគណៈដែលតំបន់អាស៊ីអាគ្នេយ៍មានអារម្មណ៍ថា អាមេរិកខ្វះការយកចិត្តទុកដាក់នោះទស្សនៈរបស់តំបន់នេះចម្ពោះបតិចិនមានលក្ខណៈវិជាមានចរន្តខណៈដែលអ្នកឆ្លើយតប44%យល់ស្របថាតំបន់អាស៊ីានេះមានស្ថិរភាពនិងសន្តិសុខខ្លាំងឡើងដោយមានការចូលរួមយ៉ាងសកម្មរបស់សហរដ្ឋអាមេរិកនោះអ្នកឆ្លើយតបជាង51%បាននិយាយថាសហរដ្ឋអាមេរិកបានបាត់បង់សមត្ថភាពដ៏សំខាន់មួយទៅចិនចាប់តាំងពីលោកត្រាំបានកាន់អំណាចមក ហ another... no like ើយមនុស្សជាង73%បាននិយាយថាចិនជាប្រទេសមានឥទ្ធិពលបំផុតនៅក្នុងតំបន់អាស៊ីខាងនេះអ្នកឆ្លើយតបតែ3កំណត់សញ្ញា5%បាននិយាយថាសហរដ្ឋអាមេរិកនៅតែជាប្រទេសមានឥទ្ធិពលខ្លាំងបំផុតនៅតំបន់អាស៊ីខាងនេះចំឡាយភាគច្រើនបានមកពីប្រទេសមីយ៉ាន់ម៉ាហ្វីលីពីននិងវៀតណាមថ្មីបាល់សមាគមអាស៊ានមានប្រទេសទាំងអស់10ជាសមាជិកក៏ដោយ ប្រទេសមួយនៃប្រទេសទាំងនោះគឺមីយ៉ាន់ម៉ាមានការកង្វល់យ៉ាងខ្លាំងថាសហរដ្ឋអាមេរិកមិនបានធ្វើឲ្យគ្រប់គ្រាន់នៅក្នុងតំបន់ទេលោកស្រីអ Aung San Suu Kyi ជារដ្ឋមន្ត្រីការបរទេសនឹងទីប្រឹក្សារដ្ឋមិនបានចូលរួមជំនួបការពិ사បដាមុននៅក្នុងរដ្ឋធានី Washington ដោយបញ្ជូនទីប្រឹក្សាសន្តិសុខជារបស់លោកស្រីដែលមានលិខិតមួយច្បាប់ជូនលោករដ្ឋមន្ត្រីការបរទេស American Thaleson ជំនួសវិញ រដ្ឋាភិបាលទាំងពីរនិយាយថាអវតមានរបស់លោកស្រីបានតាមមកពីការជាន់កំរុងគ្នាលោកស្រីអੌនសានស៊ូជីបានថិតនៅក្នុងតំបន់អឺរ៉ុបដែលនៅទីនោះលោកស្រីបានទៅបំពេញទស្សនកិច្ចរដ្ឋធានីប្រូសែលមុនពេលធ្វើដំណើរទៅចូលរួមជំនួបជាមួយសម្ដេចរ៉ូម៉ាំងកាតូលិកប៉ាប ហើយបន្ទាប់មកទទួលទីណាហាថ្ងៃត្រង់ជាមួយប្រធានសភាសាធារណជននេះនៃប្រទេសអង់គ្លេសក៏ប៉ុន្តែការមិនចូលរួមរបស់លោកស្រីអ Aung San Suu Kyi បង្ហាញនៅការបង្ហើបឲ្យដឹងពីការទទូលមីយ៉ាន់ម៉ាខុសគ្នានឹងក្រោមពិធីនាយដ្ឋបតិអូបាម៉ាដែលបានបំពេញទស្សនកិច្ចប្រទេសភូមាពីដងហើយបានអញ្ជើញលោកស្រីអ Aung San Suu Kyi មកការសិក្សាវិមានជាអវ័យដែលពិធីនាយដ្ឋបតិត្រាំមិនទាន់បានធ្វើជាផ្លូវការទេ លោកស៊ូមីងអောင်ជាអ្នកវិភាគនៅវិទ្យាស្ថានតាំងកងសម្រាប់ការសិក្សានយោបាយដែលមានទីតាំងនៅក្នុងទីក្រុងរ៉ងគូននិយាយថាគណៈដែលវាអាចចំណាយពេលសម្រាប់ពលមេដឹកនាំថ្មីបង្កើតការតក្កល់គ្នាភាកាទាំងពីរហាក់ដូចជាមិនបញ្ញាបញ្ញាលទេលោកនិយាយទៀតថានេះគឺទីមេត្រី នៅគ្រ uh> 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 uh uh> um ូការផ្សាយរបស់ VOE នៅរាត្រីនេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីដំណអាស៊ីនិងពីជុំវិញពិភពលោកតតទៅទីនីនហុងចិនដានិងជួនព័ត៌មានអន្តរជាតិសង្ខេបបង់ចាប់ចាសសូមអញ្ជើញចិនដាចាសសូមអរគុណអ្នកស្រីពេជ្រចិនដា សម្ច anyway, ាំប្រសិទ្ធភាអាមេរិកមួយក្រុមបានប្រំព្រៀងគ្នាការពីថ្ងៃច័ន្ទទៅលើច្បាប់ដើម្បីពង្រឹងទំនាក់ទំនងលើប្រទេសរុស្ស៊ីដែលរួមទាំងសិក្ដីព្រៀងច្បាប់មួយដែលនឹងម្រើឲ្យសភីទรวจពិនិត្យប្រសិនបើអាសេតវិមានផ្អាកឬបញ្ឈប់ទំនាក់ទំនងដែលមានស្រាប់នោះកិច្ចប្រំព្រៀងរវាងគណៈបកទាំងពីរត្រូវបានធ្វើឡើងក្នុងទម្រង់ទ្រង់ជាការធ្វើវិសោធនកម្មទៅលើច្បាប់ដែលប្រសិទ្ធភាកំពុងពិចារណាលើទំនាក់ទំនងចំពោះប្រទេសអ៊ីរ៉ង់ ស <Sess> ិក <Sess> ្តីប្រៀងច្បាប់នេះត្រូវបានគេរំពឹងថានឹងមានការគ្រប់គ្រងយ៉ាងខ្លាំងនៅពេលសិក្តីប្រៀងច្បាប់នេះត្រូវបញ្ជូនទៅព្រឹទ្ធសភាហើយត្រូវអនុម័តនៅក្នុងសភានឹងចូលហត្ថលេខាដោយលោកប្រធានាធិបតីដូណាល់ត្រាំ Nissan អាមេរិកកម្ពុជាដែលត្រូវបានកាត់ទោសដាក់ពន្ធធានាគីរយៈពេល15ឆ្នាំនៅក្នុងប្រទេសកូរ៉េខាងជើងចំពោះការព្យាយាមលួចបដាឃោសនាមួយកាលពីឆ្នាំ2016ត្រូវបានចម្លះខ្លួនចេញពីប្រទេសនេះកាលពីថ្ងៃអង្គារបន្តពីរូបគេបានសន្លប់បាត់បង់ស្មារតីនៅក្នុងសេចក្តីថ្លែងការណ៍មួយលោក Rex Tilerson រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានមានប្រសាសន៍ថាពលរដ្ឋអាមេរិកឈ្មោះ Otto Wombia អាយុ22ឆ្នាំនោះ ត្រូវបានដោះលែងពីពន្ធធនាគារហើយក៏កំពុងតែធ្វើដំណើរត្រឡប់មកសហរដ្ឋអាមេរិកវិញដើម្បីជួបជុំជាមួយនឹងក្រុមគ្រួសាររបស់គេលោករិចធីលេសិនរដ្ឋមន្ត្រីក្រសួងកាបរទេសអាមេរិកបានការពារសម្ដីរបស់លោកប្រធានាធិបតីដូណាល់ត្រាំទៅលើការកាត់បន្ថយថវិកាយ៉ាងខ្លាំងទៅលើផ្នែកការទូតនិងជំនួយបរទេសគណៈស្នើសុំថវិកាបន្ថែមយ៉ាងច្រើនទៅលើផ្នែកយោធា គណ so ៈកម្មាធិការអន្តរជាតិមួយនៃកាកបាទក្រហមហៅកាត់ថា ICRC កំពុងតែប្រเมินអំពីអត្រាជំងឺអសន្រ្គក្នុងក្នុងប្រទេសយ៉ាម៉ែនដែលហាក់ហួសទៅដោយសង្គ្រាមដែលការប្រเมินនេះគឺស្រដៀងទៅនឹងការប្រเมินជាច្រើនពីសំណាក់អង្គការសុខភាពអន្តរជាតិនៅក្នុងរយៈពេលប្រហែលខែមុននេះលោកស្រី Maria Del Pilar Boza Romano អ្នកសម្របសម្រួលសុខភាពរបស់ ICRC ក្នុងប្រទេសយ៉ាម៉ែននិយាយថា ករណីសង្ស័យថ្មីជាង5000ករណីត្រូវបានរាយការថាកើតឡើងជារៀងរាល់ថ្ងៃកាលពីសប្តាហ៍មុនការរាកដាលនៃជំងឺនេះដែលបានកើតឡើងកាលពីជាង1ខែមុនកំពុងតែកាន់ឡើងខ្លាំងកីឡាករបាល់ទាត់លោក Cristiano Ronaldo ដ៏ល្បីល្បាញត្រូវបានចោទប្រកាន់ករណីកិច្ចមិនបង់ពន្ធរដ្ឋអាជ្ញានៅក្នុងប្រទេសអេស្ប៉ាញចោទប្រកាន់កីឡាកររបស់ក្រុម Real Madrid រូបនេះថាបន្លំឯកសាររដ្ឋាភិបាល ដោយមានប្រោមបងពុន16លានដុល្លារកាលពីឆ្នាំ2011ដល់ឆ្នាំ2014ទូឡាការមួយនៅក្នុងប្រទេសអាលម៉ង់បានកាត់ទោសជនភៀសខ្លួនពីស៊ីរីនិងលីប៊ី6នាក់ក្នុងករណីជាប់ពាក់ព័ន្ធនឹងការវាប្រហារមួយកាលពីថ្ងៃបន្ត នៅអាយុឆ្នាំមុនទៅលើបារះគ្មានផ្ទះសម្បែងម្នាក់ដែលបានស្នាក់នៅក្នុងស្ថានីយ៍រថភ្លើងនៅក្នុងទីក្រុងแบកឡាំងវីដេអូថតយកហេតុការណ៍មួយបង្ហាញពីជនរងគ្រោះជនជាតិប៉ូលូនអាយុ37ឆ្នាំដែលសម្រាននៅលើបောင်းមួយដែលយកក្រដាសធ្វើជាភួយកម្មវិធីផ្សាយរបស់ VOE នៅវិលីប្រឹកនេះចាប់តែត្រឹមនេះ ក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានខ្មែរ dot voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងចូលចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង8:30នាទីដល់ម៉ោង9:30នាទី